បាទសូមជម្រាបសួរខ្ញុំមកវិបុលនេះខ្ញុំនិមល And I'm Cindy Bishop ជាបឋមយើងខ្ញុំទាំង3រូបក៏សូមការអនុញ្ញាតសម្ដែងនៃការគោរពនៅវត្តមានលោកជំទាវម៉ែសំអនបញ្ញត្តិរដ្ឋមន្ត្រីជាទីគោរពសូមការអនុញ្ញាតសូមគោរពអៃដាមខៀវកញ្ញរិទ្ធរដ្ឋមន្ត្រីក្រសួងព័ត៌មាននិងលោកជំទាវជាទីគោរពសូមការអនុញ្ញាតសូមគោរពលោកជំទាវភឿងសកលណារដ្ឋមន្ត្រីក្រសួងវប្បធម៌និងវិចិត្រសិល្បៈជាទីគោរពសូមការអនុញ្ញាតសូមជម្រាបសួរអៃដាមអ្នកអង្គការលោកអង្គការលោកជំទាវអស់លោកលោកស្រីអ្នកនាងកញ្ញាភ្ញៀវកិត្តិយសជាតិនិងអន្តរជាតិទាំងអស់ដែលមានវត្តមាននៅសាលមហោស្រពកោះពេជ្រព្រមទាំងសូមជម្រាបសួរដល់ប្រិមត្តទូរទស្សនិកជនដែលកំពុងតាមដានទស្សនាការផ្សាយផ្ទាល់របស់ទូរទស្សន៍ហងវី HD TV សូមស្វាគមន៍មកកាន់កម្មវិធី Miss Global 2017 That's right ladies and gentlemen for our international guests welcome to this magnificent Koh Phi Convention Center here in Phnom Penh in the Kingdom of Cambodia where tonight we will be celebrating a milestone in Miss Global history កិច្ចរហូតមកដល់ពេលនេះកម្មវិធី Miss Global បានដំណើរការអស់រយៈពេល5ឆ្នាំកន្លងមកហើយប៉ុន្តែអ្វីដែលពិសេសនោះនៅក្នុងឆ្នាំ2017នេះព្រះរាជាណាចក្រកម្ពុជារបស់យើងបានក្លាយទៅជាម្ចាស់ផ្ទះក្នុងការរៀបចំព្រឹត្តិការណ៍ដ៏អស្ចារ្យនេះកើតឡើងដែលជាការប្រគល់ប្រជែងរវាងបបរកញ្ញាតំណាងប្រទេសនីមួយៗទូទាំងពិភពលោកដែលមានសរុបទាំងអស់រហូតដល់60ប្រទេសផ្សេងៗគ្នាចំពោះព្រឹត្តិការណ៍ដ៏ធំអស្ចារ្យនេះកើតឡើងក៏ដោយសារការទទួលឧបត្ថម្ភគាំទ្រយ៉ាងធំពីក្រុមហ៊ុន Strabag Gensberg រងចាំមើលថាតើបវរកញ្ញាតំណាងប្រទេសរូបណាដែលក្លាយទៅជាម្ចាស់មកុដ Miss Global 2017នេះ Tonight Miss Global turns 5 and what better way to celebrate than with 60 lovely ladies from all over the globe who will be contesting who would be the next global ambassador for women empowerment. So on that note ladies and gentlemen let's get your show started. Welcome to Miss Global 2017. ព្រះរាជាណាចក្រកម្ពុជាសូមស្វាគមន៍មហាព្រឹទ្ធការណ៍គុណសម្រាប់អន្តរជាតិ Miss Global 2017មហាព្រឹទ្ធការណ៍គុណសម្រាប់អន្តរជាតិ Miss Global 2017ជាមហាព្រឹទ្ធការណ៍ប្រកួតសម្រាប់ដ៏ធំបំផុតដែលមិនត្រូវការមាននៅលើទឹកដីកម្ពុជាព្រះរាជាណាចក្រអច្ឆរិយៈWelcome to the 5th anniversary of Miss Global hosted by the beautiful Kingdom of Cambodia. Miss Global of Cambodia! នេះជាមហាព្រឹត្តិការណ៍ប្រកួតសម្រាប់លើកទី5ជាខូបលើកទី5របស់ Miss Global Organization នៅតែខានារីកំពុងសម្រាប់ចំនួន60រូបមកពីប្រទេសផ្សេងៗគ្នាជុំវិញពិភពលោកបានមកជួបជុំគ្នានៅលើទឹកដីព្រះរាជាណាចក្រកម្ពុជាដ៏ពិសិដ្ឋពួកគេត្រូវប្រគល់ប្រជែងគ្នាចំនួន17ថ្ងៃទៅលើវិញ្ញាសាផ្លែកផ្លែពួកគេបានខិតខំប្រឹងប្រែងគ្រប់វិធានទីទាំងអស់ពួកគេបានជំនះរាល់ឧបសគ្គដែលបានកើតឡើងពួកគេរីករាយសប្បាយនិងបានសាងអនុស្សាវរីយ៍ជាច្រើនជាអនុស្សាវរីយ៍មិនអាចបំភ្លេចបានពេញមួយជីវិតរបស់ពួកគេBeautiful contestants from all over the world will grace the stage to vie for the prestigious crown of Miss Global 2017. Ladies and gentlemen, welcome to the beautiful kingdom of Cambodia.ឡើងនេះមហាព្រឹត្តិការណ៍ប្រគល់សម្រាប់លំដាប់ពិភពលោក Miss Global 2017កំពុងតែប្រព្រឹត្តឡើងនៅសាលមហោស្រពកោះពេជ្ររាជធានីភ្នំពេញព្រះរាជាណាចក្រកម្ពុជាតើនឹងមានអ្វីខ្លះកើតឡើងនៅក្នុងរាត្រីនេះតើបៃកានារីកំពុងសម្រាប់តំណាងប្រទេសណានឹងអាចក្រុមមកុដរាជធានីកំពុងសម្រាប់លំដាប់ពិភពលោក Miss Global 2017ដូច្នេះមហាព្រឹត្តិការណ៍ប្រគល់សម្រាប់លំដាប់ពិភពលោក Miss Global 201717ចាប់ផ្ដើមនៅក្នុងពេលនេះមីស្ក្លូបល2017
ប្សរាជាស្ត្រីទេពអប្សរនិងស្រីរាំសូគីមានប្រភពដើមពីការកូរសមុទ្រទឹកដោះរវាងទេវតានិងអសុរាដើម្បីយកទឹកអមរិតដែលជាឱសថអមតៈនៅលើជញ្ជាំងប្រាសាទអង្គរវត្តស្ថាបត្យករនិងជាងចម្លាក់ដែលជាបុព្វបុរសខ្មែរបានឆ្លាក់នៅរូបចម្លាក់អប្សរាចំនួន 1,737 ដែលបង្ហាញពីកិត្យានុភាពនៃមហាអាណាចក្រខ្មែរអប្សរាជាបុព្វនារីជាមាតារបស់របាំមហាអាណាចក្រខ្មែរនិងជានិមិត្តរូបនៃវប្បធម៌ដ៏រុងរឿងរបាំអប្សរាជាទម្រង់សិល្បៈគ្រឹះនៃបេតិកភណ្ឌវប្បធម៌អរូបីលើពិភពលោកហើយរបាំបុរាណនេះត្រូវបានចុះក្នុងបញ្ជីបេតិកភណ្ឌវប្បធម៌អរូបីនៃមនុស្សជាតិនៅថ្ងៃទី7ខែវិច្ឆិកាឆ្នាំ2003ដោយអង្គការ UNESCO ថ្ងៃនេះរបាំអប្សរានៃព្រះរាជាណាចក្រកម្ពុជាសូមស្វាគមន៍បវរកញ្ញាមកពីបណ្ដាប្រទេសជុំវិញពិភពលោកនៅលើដែនដីសុវណ្ណភូមិដែនដីនៃបណ្ដុំសិល្បៈវប្បធម៌ជ័យយោព្រះរាជាណាចក្រកម្ពុជាព្រះរាជាណាចក្រអាចារ្យ
and gentlemen, the contestants of Miss Global 2017. Miss Global 2017. And what a spectacular display of Khmer culture. Now, tonight, before the competition is over, our contestants will have to go through many different rounds before one of them will be crowned the new Miss Global 2017. Oh. But you, our live audience, will also get a chance in making one woman's dream come true. Sure. We'll be telling you a little bit more about that later. Okay, បាទដូច្នេះក៏សូមជម្រាបជូនថាក្នុងចំណោមបបោកញ្ញាទាំង60រូបបាទនឹងមានមួយរូបคล้ายទៅជាម្ចាស់មកុដប្រចាំឆ្នាំ2017ប៉ុន្តែសម្រាប់ប្រិយមិត្តទូទស្សនិកជនទាំងអស់ក៏ជាអ្នកសម្រាប់ចិត្តមួយដែរដើម្បីឲ្យបបោកញ្ញាណាដែលអាចបន្តទៅវគ្គក្រោយបានអ្វីដែលសំខាន់ជាងនេះទៅទៀតមុននេះបន្តិចលោកអ្នកនាងទើបតែបានទស្សនានៅទស្សនីយភាពពិសេសពិសេសជាច្រើនដែលបានលាតត្រដាងតាមរយៈកម្មវិធី Miss Global ឆ្នាំ2017ហើយមួយវិញទៀតបើទោះបីជាបបោកញ្ញាដែលមានចិត្តសាស្ត្រផ្សេងផ្សេងគ្នាយ៉ាងណាក៏ដោយប៉ុន្តែពេលដែលគាត់បានស្លៀកសម្លៀកបំពាក់សម័យលង្វែកដែលរៀបចំឡើងដោយក្រសួងវប្បធម៌និងវិចិត្រសិល្បៈមើលទៅពិតជាស្រស់ស្អាតខ្លាំងជាការពិតជាកិច្ចបន្តនៅក្នុងកម្មវិធីនេះខ្ញុំបាទមានកិត្តិយសសូមការអនុញ្ញាតសូមគ្រប់អញ្ជើញលោកជំទាវម៉ែសំអនអបនយុរដ្ឋមន្ត្រីមេតាផ្ដល់កិត្តិយសឡើងមានមតិសម្ដែងសម្ដាល់នៅក្នុងកម្មវិធីសូមការអនុញ្ញាតសូមគ្រប់អញ្ជើញឯកឧត្តមលោកជំទាវសមាជិករដ្ឋសភាឯកឧត្តមលោកជំទាវសមាជិករាជរដ្ឋាភិបាលឯកឧត្តមខៀវកញ្ញរិទ្ធនិងលោកជំទាវលោកជំទាវភឿងសក្កណាឯកឧត្តមលោកជំទាវអ្នកអង្គការលោកស្រីដែលមានវត្តមាននារីត្រីនេះ Excellencies លោកជំទាវ Member of Parliament Excellencies លោកជំទាវ Member of Royal Government of CambodiaExcellency Khieu Kanirat, Minister of Information. Lok Chum Tieu Phuong Sakana, Minister of Culture and Fine Art. Excellencies, ladies and gentlemen. Ok Lok Ok Nya Eng Chai Nguon ning Lok Chum Tieu. Kanak Kamakar Riep Cham Prattaka Prolong Bobo Kanya Piphop Lok Chnam 2017.ថ្ងៃនេះខ្ញុំពិតជាមានសេចក្តីសោមនស្សរីករាយនិងមានកិត្តិយសដោយបានការអនុញ្ញាតពីរាជអធិបាលដែលមានសម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែនជានាយករដ្ឋមន្ត្រីបានប្រគល់កិច្ចការឲ្យខ្ញុំមកចូលរួមក្នុងពិធីជួបជុំពេកនារីបវរកញ្ញាពិភពលោក Miss Global 2017ដ៏ស្រស់ស្អាតដែលអញ្ជើញមកពី60ប្រទេសក្នុងកម្មវិធីប្រកួតបវរកញ្ញាពិភពលោកនារីត្រីនេះដ៏មហោឡារិកលោកអង្គការអង្គឆៃងួនអេម៉ាដាម Organizing Committee Excellencies and Ladies and Gentlemen Today I am truly pleased and honored to be here to be permitted byPrime Minister Samdech Techo Hun Sen who provide me the authority to preside over this auspicious event of Miss Global Pageant 2017 which participated by beauty queen from 60 country ក្នុងឱកាសដ៏ថ្លៃថ្លានេះខ្ញុំសូមកោតសរសើរនិងសូមអរគុណដល់គណៈកម្មាធិការរៀបចំការប្រកួតបវរកញ្ញាពិភពលោក Miss Global 2017
ដែលបានសម្រេចជ្រើសរើសយកព្រះរាជាណាចក្រកម្ពុជាជាម្ចាស់ផ្ទះសម្រាប់ការប្រកួតជ្រើសរើសរាជនីសម្រាប់ Miss Global 2017 In this honorable time I would like to express my admiration and thank to the member of organizing committee of Miss Global Pageant 2017 who decided to select Kingdom of Cambodia to be the host of the great event for this year ព្រឹត្តិការណ៍នេះពិតជាមិនអាចធ្វើទៅបានដោយជោគជ័យទេប្រសិនបើគ្មានកិច្ចសហប្រតិបត្តិការជិតស្និទ្ធនិងគាំទ្រពីស្ថាប័នរដ្ឋនិងឯកជនមួយចំនួនជាពិសេសក្រសួងទេសចរក្រសួងវប្បធម៌និងវិចិត្រសិល្បៈក្រសួងព័ត៌មានស្ថានីយ៍ទូរទស្សន៍ហង្សមាសនិងក្រុមហ៊ុនស្រាបៀរ Gasbear ជាដើមដែលបានជួយសហការនិងឧបត្ថម្ភក្នុងការប្រកួតបវរកញ្ញានារីត្រីនេះ This event would not be possible if there is no close cooperation and support from state institutions and private company including the Ministry of Tourism, Ministry of Culture and Fine Art, Ministry of Information, Hang Meas TV, Soka Hotel and Gangsbert Beer យើងពិតជាមានមោទនភាពណាស់នេះជាលើកទី1ហើយដែលប្រទេសយើងខ្ញុំបានធ្វើជាម្ចាស់ផ្ទះទទួលព្រឹត្តិការណ៍ប្រកួត Miss Global 2017ដែលមានសារៈសំខាន់នេះព្រឹត្តិការណ៍នេះធ្វើឡើងក្នុងគោលបំណងមិនត្រឹមតែជាការបង្ហាញសម្រស់និងសមត្ថភាពបេក្ខនារីមកពីបណ្ដាប្រទេសផ្សេងផ្សេងតាមរយៈការបង្ហាញសម្រស់រាងកាយស្នាមញញឹមដ៏ស្រស់ស្អាតក្នុងសម្លៀកបំពាក់ប្រពៃណីនិងសម័យនឹងការបញ្ចេញសមត្ថភាពជំនាញផ្សេងៗប៉ុណ្ណោះទេតែថែមទាំងការលើកកម្ពស់ការផ្លាស់ប្ដូរវប្បធម៌សិល្បៈនិងបង្កើនស្មារតីសាមគ្គីភាពមិត្តភាពក្នុងចំណោមពេជ្រនារីនៃបណ្ដាប្រទេសដែលបានចូលរួមផងដែរ We Cambodian are proud as this is the first time that our Kingdom of Cambodia have an honor to host such a great and interesting eventThis event not only provides a chance for the beauty queens contestants from different countries around the world to express their beauty smiling face through traditional costumes and modern style dresses and professional talent but it is also promote exchanges of culture and art and enhance the spirit of solidarity and friendship amongst contestant from participating countries ឯកឧត្តមលោកជំទាវអង្ញាបេក្ខនារីទាំងអស់ជាការពិតណាស់ការប្រកួតបវរកញ្ញាខ្នាតអន្តរជាតិដ៏អធិកអធមនាពេលនេះអាចដំណើរការទៅបានល្អប្រសើរនេះដោយសារព្រះរាជាណាចក្រកម្ពុជាមានសុខសន្តិភាពមានការឯកភាពជាតិនិងស្ថិរភាពនយោបាយប្រទេសជាតិមានការអភិវឌ្ឍលើគ្រប់វិស័យមិនតែប៉ុណ្ណោះព្រឹត្តិការណ៍នេះគឺជាសក្ខីភាពបញ្ជាក់នៃការគិតគូរយកចិត្តទុកដាក់ខ្ពស់របស់រាជអធិបាលក្រោមការដឹកនាំប្រកបដោយគតិបណ្ឌិតរបស់សម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាលោកតែងតែគិតគូរនិងផ្ដល់ឱកាសនិងគាំទ្រនៅការលើកស្ទួយវប្បធម៌ជាតិនិងអន្តរជាតិ Excellencies, ladies and gentlemen and all contestants This is the fact that this festive and solemn international event can be smoothly proceeded because the Kingdom of Cambodia has full peace and enjoy national unity and political stability and development in all fields. On the other hand, this event is the testimony of the special attention from the Royal Government of Cambodia under the clear-sighted leadership of Sombat.អគ្គមហាសេនាបតីតេជោហ៊ុនសែន Prime Minister of Kingdom of Cambodia on promotion of national and international culture ការប្រកួតបវរកញ្ញាអន្តរជាតិនេះពេលនេះមិនត្រឹមជាការបើកឱកាសដល់ពេជ្រនារីទាំងអស់បានចូលរួមទស្សនារមណីយដ្ឋាននានាក៏ដូចជាចូលបន់ចូលក្នុងពិធីចូលរួមបន់អំទូកជាប្រពៃណីជាតិយើងខ្ញុំបានចូលរួមធ្វើសកម្មភាពមនុស្សធម៌អប់រំនិងបរិស្ថានប
បម្រើដល់ផលប្រយោជន៍សាធារណៈនៅប្រទេសកម្ពុជាប៉ុណ្ណោះទេថែមទាំងបានជួយផ្សព្វផ្សាយព័ត៌មានពីសភាពការពិតនៅប្រទេសកម្ពុជាទៅកាន់ពិភពលោកជាពិសេសការអភិវឌ្ឍសម្រាប់ធម្មជាតិរបស់ប្រទេសជាតិយើងនិងស្នាមញញឹមនិងកាយវិការរាក់ទាក់ស្មោះស្ម័គ្ររបស់ប្រជាជនកម្ពុជាយើងទៅកាន់ពិភពលោកផងដែរក្នុងនោះគឺមានប្រទេស60ប្រទេសដែលបវរកញ្ញាត្រូវបានមកប្រកួតនៅព្រះរាជាណាចក្រកម្ពុជាយើងខ្ញុំ This Miss Global Pageant 2017 not only provide chance for the contestant to visit Cambodia tourist attraction to participate Khmer traditional water festival to help in humanitarian work on education and environment etc but it also disseminate the real situation in Cambodia to the world especially the state of development natural beauty smiling honest and friendly gesture of Cambodian people to the 60 country of contestants បន្តិចទៀតនេះយើងនឹងឃើញបេក្ខនារី Miss Global 2017ជ្រើសរើសចេញពីប្រទេសចំនួន60ដែលនឹងបញ្ចេញសម្រស់និងសមត្ថភាពពិតដើម្បីដណ្ដើមតំណែងជាម្ចាស់ពានរាជនីសម្រស់ឆ្នាំ2017ខ្ញុំសង្ឃឹមថាបេក្ខនារីទាំងអស់និងភ្ញៀវកិត្តិយសដែលបានមកចូលរួមការប្រកួតនេះបានទទួលភាពសប្បាយរីករាយកក់ក្ដៅនឹងពំនាំជាមួយនៅអនុសាវរីយ៍ល្អៗពីប្រទេសកម្ពុជាទៅកាន់ប្រទេសដើមកំណើតរបស់លោករបស់បវរកញ្ញាទាំង60ប្រទេស Later on we will see the competition from beauty queens selected from 60 countries to compete for Miss Global 2017 crown I strongly hope that all contestants national and international guests will enjoy the eventand will bring along with memorable souvenir back to your home country ខ្ញុំសូមជម្រាបជូនបន្តិចដែរថាអាស្រ័យដោយព្រះរាជាណាចក្រកម្ពុជាយើងខ្ញុំបានទទួលសុខសន្តិភាពមានការអភិវឌ្ឍសន្តិសុខល្អដូច្នេះហើយបវរកញ្ញាទាំង60ប្រទេសនេះក៏បានមកចូលរួមប្រកួតប្រជែងបវរកញ្ញាទន្ទឹមទៅនោះក៏បានអញ្ជើញធ្វើដំណើរទៅច្រើនកន្លែងដូចជាបានទៅជួបប្រជាពលរដ្ឋនៅខេត្តត្បូងឃ្មុំក៏បានទៅសំណេះសំណាលជាមួយនឹងក្មួយៗកូនកូនក្នុងវិស័យអប់រំក៏បានទៅទេសចរនៅខេត្តកំពង់ធំសម្បូរព្រៃគុកបានទៅខេត្តសៀមរាបបានទៅខេត្តព្រះសីហនុដែលជាព្រះរាជាណាចក្រកម្ពុជាស្រស់ស្អាតបញ្ជាក់នៅប្រទេសយើងខ្ញុំមានសុខសន្តិភាពគ្មានការភ័យខ្លាចអ្វីទាំងអស់ I know that to my knowledge that all the contestants from different countries in of the world have visited many places in Cambodia and enjoy the state of development and security and peace in Cambodia for example you went to Thabong Khmong province and to meet some student Cambodian student and visit Ang Samboe Prey Kup in Kampong Thom province and Angkor Wat in Siem Reap and in Prasianuksville as well so you can see the beauty the national beauty of Cambodia ខ្ញុំសង្ឃឹមថាពេជ្រនារីទាំងអស់និងភ្ញៀវកិត្តិយសដែលបានមកចូលរួមការប្រកួតនេះនឹងបានទទួលភាពសប្បាយរីករាយកក់ក្ដៅនឹងនាំនៅអនុស្សាវរីយ៍ល្អល្អពីប្រទេសកម្ពុជាទៅកាន់ប្រទេសកំណើតរៀងរៀងខ្លួនជាថ្មីម្ដងទៀតក្នុងនាមរាជរដ្ឋាភិបាលខ្ញុំសូមថ្លែងអំណរគុណដល់ក្រសួងស្ថាប័នពាក់ព័ន្ធអាជ្ញាធរមូលដ្ឋានសប្បុរសជននិងផ្នែកឯកជនជាពិសេសក្រសួងវប្បធម៌និងវិចិត្រសិល្បៈដែលបានរៀបចំសម្ដែងសិល្បៈប្រពៃណីវប្បធម៌បង្ហាញនៅវប្បធម៌ដ៏ស្រស់ស្អាតដែលយើងមានជាយូរលង់ណាស់មកហើយកំពុងតែអភិរក្សនិងកំពុងតែអភិវឌ្ឍហើយក៏ត្រូវបានការទទួលស្គាល់គ្រប់គ្រងតាមរយៈវិស័យវប្បធម៌វិចិត្រសិល្បៈយើងនេះដែរក្រសួងសូមថ្លែងម្ដងអរគុណដល់ក្រសួងព័ត៌មាន
ដែលបានផ្សព្វផ្សាយបានតាន់ពេលវេលាក្រសួងទេសចរនិងអរគុណដល់ស្រាបៀរក្រុមហ៊ុនស្រាបៀរ Gasbear អរគុណដល់ក្រុមហ៊ុន D Network Y និងសូមអរគុណដល់អ្នកគ្រប់គ្រងឧបត្ថម្ភក្នុងការរៀបចំព្រឹត្តិការណ៍ឲ្យដំណើរការប្រកបដោយរលូននិងជោគជ័យ Once again on behalf of Royal Government of Cambodia I would like to thank relevant state agencies local authority and sponsors including Ministry of Culture and Fine Art who jointly organized the Cambodian Rich Cultural Show that expressed that Cambodia is a country abundant of art and Ministry of Information and Ministry of Tourism Hong Mia TV Soka Hotel Gangs Bird Beer and D Network Worldwide ចំក្រោយសូមអរគុណដល់អង្គញាអឹងឆៃងួននិងលោកជំទាវដែលបានរៀបចំពិធីជួបជុំប្រកួតបវរកញ្ញាពិភពលោកនារីត្រីនេះសូមអរគុណសូមជូនពរទទួលបានជោគជ័យយ៉ាងត្រចះត្រចង់ក្នុងឱកាសពិធីប្រកួតបវរកញ្ញាពិភពលោកសូមអរគុណ Finally I would like to thank អង្គញាអង្គឆៃងួន the chairman of Sway Hong Mia TV who co-sponsor this event and make this event successful and I would like to wish all excellency ladies and gentlemen the best of health and happiness and success thank you very much បាទក្រុមសូមគោរពថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅដល់លោកជំទាវប៉ាក់ម៉ែសំអនដែលបានមានមតិសម្ដែងសម្ដាលយ៉ាងមានអត្ថន័យនៅក្នុងឱកាសនេះជាពិសេសក៏ដូចជាប្រិមត្តទូរទស្សនជនបានឃើញហើយនៅសម្លៀកបំពាក់ដ៏ស្រស់ស្អាតបែបសម័យលង្វែកដែលរៀបចំដោយក្រសួងវប្បធម៌និងវិចិត្រសិល្បៈបាទស្អាតស្អាតមកបែបម្នាក់មើលទៅបាទគួរចាប់អារម្មណ៍មែនទែនប្រិមត្តទូរទស្សនជននៅមានកម្មវិធីដែលត្រូវបង្ហាញជូនជាច្រើនទៀតនៅក្នុងពេលនេះពីកម្មវិធីសំពែញ្ញាសម្រាប់បន្តិចសិន